ធ្វើគុណបានទោសអ្នកខ្លះខំជួយគេអស់ច្រើនណាស់ស្រាប់តែទទួលរឿងមិនគួរគប្បីត្រឡប់មកវិញខំជួយគេអស់លុយអស់កាក់អស់ពេលវេលាមិនស្ទើរទេតែចុងក្រោយដល់ត្រើយសោយគូដាក់បើអ្នកជួយអ្នកដទៃទំលាប់តាំងចិត្តជួយគេដោយចិត្តស្អាតបរិសុទ្ធចង់ឲ្យគេបានសុខមិនចង់បានការតបស្នងត្រឡប់មកវិញទេអ្នកបានបុណ្យច្រើនហើយមិនសូវខកចិត្តទេបើអ្នកធ្វើល្អហើយគេដឹងគុណអ្នកជាបុណ្យរបស់គេតែបើគេមិនដឹងទេឬពេលខ្លះគេរំលឹកគុណដាក់អ្នកថែមទៀតនោះជាបាបរបស់គេចំណែកអ្នកបានធ្វើបុណ្យរួចហើយមិនប្រកាសថាមនុស្សដែលយើងជួយនឹងតបស្នងសងគុណយើងវិញទេតែបុណ្យអ្នកនៅតែជាបុណ្យរបស់អ្នកថ្ងៃណាមួយបុណ្យនឹងឲ្យផលវិញមិនខានហើយអាចជាអ្នកដទៃផ្សេងទៅវិញទេដែលជួយអ្នកនោះបើអ្នកជួយដោយសេចក្តីប្រាថ្នាចង់បានការតបស្នងសងគុណមិនសូវបានបុណ្យទេតែបើជួយដោយអនុគ្រោះដោយចិត្តមេត្តាជួយដោយសុទ្ធចិត្តអ្នកបានទាំងសប្បាយចិត្តបានតែបុណ្យច្រើនមានបងប្អូននៅលើ Facebook ហ្នឹងសួរសំណួរថាតើធ្វើបុណ្យទៅអាចលាងបាបបានអត់អាហ្នឹងបើយើងនិយាយឲ្យងាយស្ដាប់ទៅថាព្រោះថាយើងធ្វើខុសអីក្នុងអតីតកាលហើយយើងមិនអាចទៅបកក្រោយហើយលុបអំពើនឹងចេញវិញបានទេវានៅដិតដាមជាប់ហើយប៉ិនបើឧទាហរណ៍ថាយើងដឹងថាវាជាកំហុសខុសឆ្គងហើយយើងកែតម្រូវអានឹងវាបានល្អមួយត្រង់ដែលថាយើងឈប់ធ្វើអាក្រក់ហ្នឹងហើយយើងចាប់ផ្ដើមធ្វើល្អប៉ិនសួរថាយើងអាចលុបលាងគ្នាបានទេអត់បានទេវាឧបមាដូចជាថាជីវិតរបស់យើងនឹងមានហើយយើងដាំចំការ2ចំការចំការល្អចំការក្រក់ចំការខ្ញែឬហើយនឹងចំការបន្លែអញ្ចឹងទៅហើយតែយើងដាំហើយយើងអាចបកកែកថា
ខ្ញុំអត់ទទួលផលហ្នឹងទេឲ្យអ្នកនេះឲ្យអ្នកនោះទទួលវិញអត់បានទេទទួលទាំងផលខ្ញែទទួលទាំងផលបន្លែហ្នឹងមានន័យថាបាបមានពេលណាមួយនឹងមានឱកាសឲ្យផលបុណ្យមានពេលណាមួយនឹងឲ្យផលទៅប៉ុន្តែឧទាហរណ៍ថាបើជីវិតអ្នកហ្នឹងមានការភ្ញាក់រលឹកដឹងកំហុសហើយឧទាហរណ៍មាត់ទូចមាត់ធំជាមួយនឹងលោកឪពុកអ្នកម្ដាយអញ្ចឹងទៅសុំខមាទោសអូពុកម៉ែខ្ញុំហាក់បានជាភ្លាត់សតិពាក្យសម្ដីមិនព្រោះឬក៏តកួរបោះបោកឆ្លោះជាមួយអ្នកណាខុសឆ្គងអញ្ចឹងសុំអភ័យទោសទៅអាហ្នឹងវាបានល្អត្រង់យើងឈប់សាងអាក្រក់ហ្នឹងហើយយើងចាប់ផ្ដើមសាងល្អជាថ្មីហើយបើយើងនៅមួម៉ៅស្ដាយក្តៅក្រហាយជាមួយរឿងដែលយើងធ្វើខុសហ្នឹងអាហ្នឹងជាបាបថែមអាហ្នឹងបើឧបមាដូចជាថាយើងដាំខ្ញែហើយយើងស្រោចទឹកស្រោចទឹកឲ្យវាឆាប់ដុះអាមួម៉ៅក្តៅក្រហាយហ្នឹងកំហុសខុសឆ្គងដែលយើងបានធ្វើហើយហ្នឹងអញ្ចឹងជំនួសដោយការក្តៅក្រហាយមួយយើងបើយើងជៀសមិនធ្វើអំពើអាក្រក់បានអានឹងល្អប៉ិនបើធ្វើអាក្រក់រួចទៅហើយយើងអឺធ្វើម៉េចទេអវិជ្ជាធ្វើឲ្យយើងគិតខុសយើងនិយាយខុសយើងធ្វើខុសអញ្ចឹងអានឹងរឿងនឹងជារឿងអតីតៈហើយហើយចាប់ផ្ដើមសារជាថ្មីទៅបុណ្យកុសលច្រើនទៅវាឧបមាដូចថាសំឡោប្រៃអញ្ចឹងណាហើយយើងចង់ឲ្យសាបយើងចាក់ទឹកថែមទៅបើសួរថាអាប្រៃនឹងវារត់ទៅណាថាវាអត់រត់ទៅណាទេវានៅតែក្នុងសំឡោហ្នឹងឯងពេលណាយើងទទួលបានឱកាសបានបុណ្យច្រើនទៅបុណ្យឲ្យផលប៉ុណ្ណោះហើយបាបនឹងនៅតែមានកម្លាំងឲ្យផលក្នុងជាតិណាមួយជៀសវាងតែបុគ្គលនឹងបានសម្រេចជាព្រះអរហន្តទៅកម្មនឹងលែងផ្ដល់ផលទៀតទេដោយសារលោកបរិនិព្វានទៅបាត់ហើយមិនមានអ្នកណាមកទទួលកម្មជំនួសលោកបានទេអានឹងជាច្បាប់នៃកម្មផលយើងធ្វើអាក្រក់បានផលអាក្រក់មកវិញយើងធ្វើល្អបានផលល្អមកវិញប៉ុន្តែពេលខ្លះទៅអ្នកខ្លះធ្វើអាក្រក់អត់ទាន់បានផលអាក្រក់ភ្លាមទេវានៅមានផលបុណ្យណាសប្បាយរីករាយប៉ុន្តែអអំពើអាក្រក់ហ្នឹងថ្ងៃណាមួយនឹងមានពេលឲ្យផលហើយចឹងបានព្រះអង្គសម្ដែងនៅក្នុងគាថាធម្មបទហ្នឹងថាបុគ្គលពាលហ្នឹងសម្គាល់ថាអំពើអាក្រក់ហ្នឹងមានរសជាតិផ្អែមដូចជាទឹកឃ្មុំចឹងប៉ុន្តែដល់ពេលផលនៃអំពើអាក្រក់ហ្នឹងឲ្យទើបដឹងថាអំពើអាក្រក់ហ្នឹងមានផលជាទុកក្រៃលែងដូចជាថាឧទាហរណ៍ថាអ្នកខ្លះទៅលួចម៉ូតូពេលគេលួចបានហ្នឹងសប្បាយហឺហារីករាយផឹកស៊ីប៉ុន្តែដល់ពេលមានឱកាសគេចាប់បានជាប់គុកវាយទាត់ធាក់ទៅបានដឹងថាអូខ្លួនឯងធ្វើនឹងគឺជាអំពើខុសឆ្គងមែនតើអញ្ចឹងយើងបើដឹងខុសយើងសូមខមាទោសហើយយើងចាប់ផ្ដើមទំពួរសារជាថ្មីធ្វើចិត្តយើងឲ្យជ្រះថ្លាទៅកំហុសរួចហើយគឺរួចហើយមិនអាចកែបានទេផឹងសាងល្អបន្តទៅទៀតដើម្បីឲ្យវាសាបមិនបោះបាបនឹងចោលទេបាបនឹងនៅតែមានឱកាសឲ្យផលប៉ុន្តែយើងធ្វើបន់ច្រើនទៅបន់នឹងក៏វាមានពេលឲ្យផលច្រើនទៅដែរអនុមោទនា ចឹងតើយើងរៀនដូចថាយើងរៀនរីករាយនឹងអ្វីដែលយើងអាចរកបានណា
អឺមែនថាមិនចង់ឲ្យមានឲ្យបានទេណាប្រឹងទៅប៉ុន្តែបើឧទាហរណ៍ថាចង់បាន10000ហើយវាប្រឹងទៅបាន8000យើងរៀនត្រេកអរហ្នឹងហ្មងអឺ8000ហ្នឹងអើបនយើងមានតា8000បនយើងវាអត់តន់គ្រប់10000ណាអញ្ចឹងអើប្រឹងទៀតទៅណាកុំដេកអីកុំដេកអីកុំដេកក្តៅក្រហាយហើយមិនកុំមិនបានដូចដូចគេដល់ហើយវាពិបាកពីណាបាក់ខ្លួនឯងអញ្ចឹងអឺបើឃើញគេបានគេមានគេល្អជាងយើងយើងធ្វើម៉េចវិញអូអបអសាតោបកែឆ្លាតអបនបនគេមានជាងយើងណាមិនចាំបាច់អ្នកឆ្ងាយទេសំបីតអ្នកនៅក្នុងគ្រួសារបងប្អូនយើងកើតពីពោះម៉ែមកតែមួយសួរថាវាស្នាដូចគ្នាហ៎អត់ទេហើយអឺតាហ៊ានយើងប្រៀបធៀបតាហ៊ានយើងចាប់ដើមមកអានេះគ្រាន់បើជើងអញអន់ជើងវានឹងចាប់ដើមកើតរោគបបាក់ពីណាបាក់ខ្លួនឯងហ៎ជីវិតគេជាជីវិតគេជីវិតយើងជាជីវិតយើងសម្ពាយបន់របស់មនុស្សខុសគ្នាយើងអាចរៀនសូត្រពីគេបានមិនឲ្យមិនហាមឃាត់ទេប៉ុន្តែកុំឲ្យមានចិត្តអីគេមានចិត្តអីគេចំណៃនិន្ទាចាក់រុកឆ្កើឆ្កៀលវាក្តៅពីណាហ្នឹងក្តៅពីណាក្តៅខ្លួនឯងទេអត់សុខទេអញ្ចឹងរៀនអមួយមិញគេហៅទីមួយមិញគេហៅសេចក្តីសន្តោសសន្តោសមានន័យថារីករាយនឹងអ្វីដែលយើងអាចរកបានចាំបានទេប៉ុណ្ណឹងបានទេហ្នឹងហើយប៉ុន្តែមិនមែនន័យថាខាត់មិនឲ្យប្រឹងទេប្រឹងចុះប៉ុន្តែរៀនព្រមទី2មិញកុំឲ្យមានចិត្តច្រច្រណែនអបអសាទរគេហើយមកចំណុចទៀតនោះឲ្យរៀនចេះអាស្រឡាញ់ខ្លួនឯងអឺអ្នកខ្លះទៅខ្វល់ពីគេបងប្អូនម៉ែឪកូនចដូនមួយចដូនពីរយូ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 ភ្លេចស្រឡាញ់ពីណាភ្លេចខ្វល់ពីណាភ្លេចខ្វល់ថ្មមានកូនសិស្សមួយនៅមុខវត្តគូលតឹងអូយប្តីអញម៉ែអញបងអញកូនអញវល់ទៅសែកប្រសាខ្លួនឯងមានបានទៅជួយគេហ៎អត់វាទៅទីពិបាកពីណាវិញពិបាកគេនោះវាមិនបានទៅជួយគេអីវាមិនតែវាពិបាកគេទៅវិញអញ្ចឹងរៀនស្រឡាញ់ខ្លួនឯងដូចយើងដាំបន្លែដល់ពេលយើងអត់សូវស្រោចទឹកបន្លែហ្នឹងវាមិនទៅវាក្រៀមវាស្វិតណាយ៉ាងណាចិត្តរបស់យើងតែយើងអត់សូវបានស្រោចទឹកចិត្តខ្លួនយើងយើងក្តៅយើងក៏ហល់ក៏ហាយយើងខឹងអ្នកនេះអន់ចិត្តនឹងអ្នកនោះចិត្តម៉ែអ្នកនេះនិយាយដើមអ្នកនោះអេកអុចមីនេះវាចេះអានោះវាចុះអូហើយអាហ្នឹងក្តៅពីណាអាហ្នឹងក្តៅពីណាក្តៅខ្លួនឯងដុតពីណាអាហ្នឹងដុតខ្លួនឯងអញ្ចឹងបដូរវិញកុំសូវដុតខ្លួនឯងពេករៀនអីវិញរៀនស្រោចទឹកខ្លួនឯង